ចង់ចេះធ្វើវីដេអូបែបហ្នឹងអត់អាហ្នឹងគេហៅថា slide transition ឬក៏ចង់ដើរលេងក៏ពេលតាក់ទងខ្ញុំមកថាប្រទេសណាក៏យើងមានដែរតោះឥឡូវកុំឲ្យខាតពេលយូរចូលទៅមើលលើ screen យើងទាំងអស់គ្នាតោះឥឡូវយើងមកមើលលើ screen យើងទាំងអស់គ្នានេះអានេះវីដេអូ intro យើងវិញណាអញ្ចឹងខ្ញុំសុំ play ម្ដងទៀតមុនកាត់នេះដើម្បីកាត់វីដេអូ slide បែបហ្នឹងបានអ្នកទាំងអស់គ្នាត្រូវចុចមើលវីដេអូហ្នឹងសិនថាតើប្រហែលវិនាទីវាចូលទៅលើវីដេអូមួយទៀតមានន័យថាប្រហែលវិវាចូល scene មួយទៀតប្រហែលវិចូល scene មួយទៀតឬក៏ប្រហែល frame តែមួយណាហ្នឹង OK ឥឡូវខ្ញុំសុំ play មកមុខតិចមកខ្ញុំអូសជិះមកលឿននេះនេះឃើញដល់ប៉ុណ្នេះមកកន្លែងនេះគឺវាចាប់ផ្ដើមចូលដល់វីដេអូទី2ហើយអ្នកទាំងអស់គ្នាមកមើលលើនេះឃើញទេមានន័យថាស្រមោលហ្នឹងគឺវាចាប់ផ្ដើមចូលដល់វីដេអូទី2ណាអញ្ចឹងខ្ញុំចុច arrow key នៅលើ keyboard យើងហ្នឹងអ្នកទាំងអស់គ្នាចុចថយនេះមួយមកនេះបានប៉ុណ្នេះណាប៉ុណ្នេះគឺនៅវីដេអូទី1ហើយដើម្បីដឹងថាអូវីដេអូទី1វីដេអូទី2ហ្នឹងគេដៅមិនខ្មិចស្រួលណាអញ្ចឹងអ្នកទាំងអស់គ្នាចុចលើវាមកខ្ញុំចុចអក្សរ M1 មានន័យថាកន្លែងពីមុខទៅនេះគឺវីដេអូមកវីដេអូអញ្ចឹងបន្តមកនេះទៀតខ្ញុំរាប់មកចុច arrow key មក1 2 3 4 5វាចូលវីដេអូទី2អញ្ចឹងខ្ញុំចុចអក្សរ M មួយទៀតឃើញអ្នកទាំងអស់គ្នាមានឃើញនៅនេះហេនេះយើងដៅបាន2 point ណាមានន័យថា point ទី1នេះគឺវីដេអូទី1 point ទី2គឺវីដេអូទី2ឥឡូវខ្ញុំថារាប់មួយទៀតមក1 2 3 4 5នេះឃើញទេវាចូលវីដេអូទី3ខ្ញុំដៅ M មួយទៀតខ្ញុំចុចអក្សរ M មកគឺវាដៅ point មួយទៀតឯងឬក៏ marker តែមួយហ្នឹង1 2 3 4 5នេះអានេះវាចូលវីដេអូមួយទៀតអញ្ចឹងខ្ញុំចុចអក្សរ M មួយទៀតអញ្ចឹងយើងបានប៉ុណ្ណឹងមកយើងត្រូវកំណត់សម្គាល់ថា OK អានេះចន្លោះពីនេះ5ចន្លោះពីនេះ5ចន្លោះពីនេះ5អញ្ចឹងប្រកាសជាវីដេអូហ្នឹងទៅដល់ចប់ដល់នេះវាប្រកាសជា slide វា5 frame ទាំងអស់ហើយបានដៅប៉ុណ្ណឹងមកជំហានបន្ទាប់អ្នកទាំងអស់គ្នាត្រូវយកវីដេអូអ្នកទាំងអស់គ្នាចូលស្រឡាញ់វីដេអូណាដាក់មុខដាក់ទៅ OK ខ្ញុំថាខ្ញុំយកអានេះមកឃើញទេនៅពេលដែលតម្លាក់ចូលបែបហ្នឹង auto ហើយគឺវាធំជាង size របស់យើងអញ្ចឹងអ្នកទាំងអស់គ្នា right click លើវាមករកពាក្យនេះមករកពាក្យថា scale to frame size ចុចលើវាមកពោគឺវាទៅ fit ជាមួយនឹងវីដេអូរបស់យើងហើយអញ្ចឹងដល់កន្លែងនេះយើងចុចនេះមក scroll ដល់កន្លែងចំណុចហ្នឹងមកអ្នកទាំងអស់គ្នាត្រូវកាត់វាជាពីរមកខ្ញុំចុច control អក្សរ K ប៉ុណ្ណឹងមកគឺវាដាច់ជាពីរហើយអញ្ចឹងខ្ញុំចុចលើវាខ្ញុំ delete អាកន្ទុយនេះចោលនេះវានៅជាប់ sound សលេងខ្ញុំចុចលើវាខ្ញុំ right click ខ្ញុំយកពាក្យថា unlink OK ខ្ញុំ unlink មួយណាអញ្ចឹងខ្ញុំចុចលើវាខ្ញុំ delete នេះឃើញខ្ញុំបានវីដេអូទី1មកមួយណាអញ្ចឹងខ្ញុំហ៊ានបន្តចូលវីដេអូទី2ត្រឹមនេះវីដេអូទី2អញ្ចឹងអ្នកទាំងអស់គ្នាទៅយកវីដេអូទី2ទៀតមកថាអ្នកទាំងអស់គ្នាចង់ដាក់វីដេអូអ្នកទាំងអស់គ្នាបែបណានេះខ្ញុំតម្លាក់បែបនេះមកខ្ញុំ right click ដដែល scale to frame size ដដែលដើម្បីឲ្យវាមក fit OK ឥឡូវខ្ញុំសុំអត់មើលចំណុចខាងណាស្អាតស្អាតទេខ្ញុំចុចយកឲ្យអ្នកទាំងអស់គ្នាមើលសិនអញ្ចឹងវិធីកាត់អ្នកទាំងអស់គ្នាត្រូវសេរីណានេះនៅលើនេះអូសវាមើលមកថាអ្នកទាំងអស់គ្នាចង់ចេញពីចំណុចណា OK ខ្ញុំថាចង់ចេញពីចំណុចនេះវាស្អាតជាង control អក្សរ K អាមុខនេះខ្ញុំលុបចោលមកខ្ញុំទៅរុញវាមកដាក់បែបនេះមកនេះឃើញទេអញ្ចឹងវីដេអូគឺយើងត្រូវមើលបែបហ្នឹងថាឲ្យវាចេញកន្លែងណានេះអានេះចូល scene ថ្មីខ្ញុំ control អក្សរ K ខ្ញុំចុចលើវាខ្ញុំ delete ចោលអ្នកទាំងអស់គ្នាធ្វើបែបហ្នឹងរហូតដល់ចប់តោះនៅពេលដែលអ្នកទាំងអស់គ្នាបានវីដេអូយើងពេញមក frame បែបហ្នឹងហើយតោះឥឡូវយើងចាប់ផ្ដើមចូលលេង effect OK អញ្ចឹងខ្ញុំសូមបរិយាបន្តិចនេះអាវីដេអូទី2នេះគឺ slide ពីលើចុះក្រោមអញ្ចឹងដើម្បីលេង slide បែបហ្នឹងអ្នកទាំងអស់គ្នាចូល effect មកនេះចូល effect សូយរកពាក្យថា transform TRAN មកវាយតែប៉ុណ្្នឹងមកគឺវាចេញពាក្យ transform ហើយឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាតោងវាមកតម្លាក់លើអាវីដេអូទី1ហ្នឹងមកអាវីដេអូទី2 sorry តម្លាក់លើវីដេអូទី2ហ្នឹងមកពងបានប៉ុណ្ណឹងអ្នកទាំងអស់គ្នាចុចលើវាខ្ញុំមកចូលរកពាក្យ effect control អ្នកទាំងអស់គ្នាមករកពាក្យនេះអា transform របស់យើងហ្នឹងនេះនេះឃើញទេ transform អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដៅលើ position ហ្នឹងចាំខ្ញុំប្រាប់ថាហ្នឹងស្អីគេ OK ខ្ញុំសុំដៅចំណុចវាដាក់ដើមបែបនេះមកនេះបើដើម frame បែបនេះដាក់ឲ្យចំដើមបែបហ្នឹងមកអ្នកទាំងអស់គ្នាបង្កើត key frame នេះមួយនេះតមកយើងចុច arrow key 1 2 3ខ្ញុំដាក់3ប៉ុណ្ណឹងសិន4 5 5វាផុតចូលវីដេអូថ្មីដែរអញ្ចឹងខ្ញុំសុំតោងនេះឲ្យវែងបន្តិចតោងនេះបាន10មកនេះឲ្យបាន10ដល់នេះមកចាំខ្ញុំប្រាប់ថាមូលហេតុអីបានជាវាដល់10 frame បែបនេះតោះឥឡូវយើងដល់5បែបនេះខ្ញុំដៅ key frame នេះមួយទៀតអាហ្នឹងគេហៅថា key frame ខ្ញុំចុចនេះមួយទៀតមកគឺបាន key frame 2ហើយអញ្ចឹងយើងចូលអា key frame ដើមចុចអានេះមកគឺវាលោតមកដល់ key frame ដើមនេះអាកន្លែង position នេះអាមុខនេះគឺទៅលើទៅក្រោមទៅលើទៅក្រោមទៅក្រោមទៅលើឃើញទេអា position ខាងមុខនេះសំដៅទៅលើទៅឆ្វេងទៅស្ដាំ OK អញ្ចឹងអានោះពីលើចុះក្រោមអញ្ចឹងយើងចូលអា key frame ទី1ហ្នឹងអ្នកទាំងអស់គ្នាត្រូវតោងអានេះឡើងលើនេះឃើញទេអ្នកទាំងអស់គ្នាត្រូវអូសវីដេអូយើងឲ្យផុតនេះឃើញទេអូសឲ្យផុតបែបហ្នឹងអ្នកទាំងអស់គ្នាមកចូលនេះចូលឡើងនេះមកខ្ញុំវាយពាក្យថា180ដើម្បីឲ្យវាមានជាតិ blur និយាយឃើញវា blur ហ៎អញ្ចឹងខ្ញុំរុញវាឡើងលើទៀតឲ្យផុតហ្មងនេះបានប៉ុណ្នេះមកនៅពេលដែលអ្នកទាំងអស់គ្នា key frame ហ្នឹងនៅពេលដែលវាដើរនេះនៅពេលដែលវាដើរមកមុខឃើញហ្នឹងធ្លាក់មកក្រោមដល់ frame ដើមវិញហ៎ OK តោះឥឡូវខ្ញុំ play ឲ្យមើលខ្ញុំសុំ hide អាវីដេអូក្រោមនេះសិនថាមូលហេតុអីបានជាយើងដាក់ហ្នឹងនេះឃើញនៅពេលដែលវា slide ចុះកន្លែងនេះខ្មៅហ៎។ ចឹងមានន័យថាវីដេអូទី1ហ្នឹងគឺវាត្រូវមកដល់ frame នេះទៀតដើម្បីកុំឲ្យអានេះធ្លាក់មកវាងងឹតនេះឃើញទេនេះអញ្ចឹងនៅពេលដែលវា slide នេះឃើញទេ slide បែបហ្នឹងមកគឺស្អាតអូអញ្ចឹងអានេះគឺដូចគ្នាគឺវាត្រូវមកគ្របកោមពួកអានេះទាំងអស់ឃើញទេអញ្ចឹងវាត្រូវនេះវាត្រូវលួយ5ទៀតដើម្បីមកក្រោមអានេះមកក្រោមអាវីដេអូទី2ហ្នឹងនៅពេលអាវីដេអូនេះ play មកអានេះធ្លាក់ចុះនេះធ្លាក់ចុះមកពងចូលវីដេអូថ្មីអានេះគឺដូចគ្នាអញ្ចឹងមានន័យថាអានេះគឺវាឡើង5 5 frame មកក្រោមអីទាំងអស់OK ដូចគ្នាទាំងអស់អញ្ចឹងណាបានប៉ុណ្ណឹងមកអ្នកទាំងអស់គ្នាត្រូវចុចលើនេះចុចលើអា key frame មុខហ្នឹងអាមុខគេហ្នឹងអ្នកទាំងអស់គ្នាមកចូលនេះមកតិចឲ្យវា smooth ទៅវាអត់តាម smooth ទេអញ្ចឹងអ្នកទាំងអស់គ្នាចុចលើអា key frame ដើម right click ចុចលើអាហ្នឹងហើយអ្នកទាំងអស់គ្នាយកថាពាក្យ ease ease out អានេះអាមុខនេះ right click យកពាក្យថា ease in OK នេះឃើញ slide វាវារៀង smooth ជាងមុនណាOK បានប៉ុណ្ណឹងមកអ្នកទាំងអស់គ្នាចុចលើវាអ្នកទាំងអស់គ្នាចូល effect control នេះមករកពាក្យនេះមកនេះរកពាក្យថា transform អីហ្នឹងចុចលើវា control អក្សរ C សម្រាប់អានេះគឺ select ទាំងអស់នេះ select ទាំងអស់បែបហ្នឹង control អក្សរ V អញ្ចឹងមានន័យថាពួកទាំងអស់ហ្នឹងគឺវាជាប់ effect ហ្នឹងទាំងអស់ហើយឃើញទេតោះឥឡូវខ្ញុំ play ឲ្យមើល OK ខ្ញុំគិតថាវីដេអូហ្នឹងតែប៉ុណ្្នឹងទេវាវែងបន្តិចតែដោយសារតែខ្ញុំលំអិតអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចចុច follow ដើម្បីទទួលបានវីដេអូបន្ត។ Bye bye.